sang nên xuân nưng bom việc chơi ơi chắc mà đào tao rồi tham bá này nước cái nước ba không đấy buồn
ơi, chạy đi nhà bạn nè. Xa bà con mục
ៃគាត់ទៅណាគាត់ចេញទៅណាឡំឡំកាប់ទៅថ្ងៃដល់ដល់បានឈរនិយាយខ្លាំងដល់លោកអូយចាំមកចាំចាំយ៉ាងណាឡើងទៅណាចាំអត់ទៅអត់រើអូយអូឡើងដាមមើលមុខដាក់លុកដាមតិចមើលគាត់ដូចថ្ងៃថ្ងៃទៅជុកទេអង្គបានរហូតបងត្រីយេលុយនេះThank you.
ចាស់ថៃចាប់បានធំធំនេះណាលើកលើកតិចទៀតអវត្តទឹកនៅប៉ុណ្ណឹងបងឯងច្រើនស្នាញ់បុកធ្វើឲ្យអាយទំចុកលឿនលេខមកផ្លូវតាមមកទៅអត់ទៀតកាញ់មកបានទីគូទីគូឡើយណាទេអូមែនត្រីពេលរត់ដល់មានត្រី